នៅព្រឹកថ្ងៃសុក្រទី6ខែកញ្ញាឆ្នាំ2024សពសម្តេចជវាវៀងបវៀងជ័យអធិបតីស្រង្គាគង់សំអល់បានរៀបចំពិធីបូជាហើយនៅវត្តចម្ពោះវត្តដោយសម្តេចតេជោហ៊ុនសែនអញ្ជើញផ្ដាប់ភ្លើងបូជាសពបន្ទាប់ពីដំកល់ធ្វើបន្ទាក់ខេណានុពទានឧទ្ទិសកុសលផលបុណ្យជូនវិញ្ញាណក្ខន្ធនៅគេហដ្ឋានអស់រយៈពេលប្រមាណ5ថ្ងៃនៅព្រឹកថ្ងៃសុក្រទី6ខែកញ្ញាឆ្នាំ2024សពសម្តេចជវាវៀងវវៀងជ័យអធិបតីស្រង្គាគង់សំអល់បានរៀបចំពិធីបូជាហើយនៅវត្តចម្ពូវ័នពិធីបូជាសពត្រូវបានរៀបចំឡើងប្រកបដោយកិត្តិយសឧត្តុង្គឧត្តមបំផុតឲ្យស័ក្តិសមទៅនឹងវីរភាពនិងស្នាដៃជាច្រើនដែលសម្តេចជវាវៀងវវៀងជ័យអធិបតីស្រង្គាគង់សំអល់បានខិតខំបំពេញអស់កម្លាំងកាយចិត្តក្នុងមួយជន្មាយុរបស់សម្តេចពិធីបូជាសពត្រូវបានប្រព្រឹត្តទៅក្រមទតិភាពនៃក្តីសង្វេគក្រឹមក្រំស្ដាយស្រណោះអាឡោះអាឡៃជាពុនពេជ្រពីសំណាក់ក្រុមគ្រួសារស្ដេចសាលោហិតក៏ដូចជាឋានៈដឹកនាំជាតិនិងឥស្សរជននយោបាយជាច្រើនរូបដែលធ្លាប់មានអនុស្សាវរីយ៍ជាមួយគ្នាច្រើនរាប់មិនអស់ក្នុងបេសកកម្មបម្រើជាតិមាតុភូមិក្នុងពិធីបូជាសពទទួលបានការនិមន្តចូលរួមពីសម្តេចព្រះសង្ឃប្រមាណ94អង្គមានការអញ្ជើញចូលរួមពីសម្តេចតេជោហ៊ុនសែនប្រមុខរដ្ឋស្ដីទីនិងជាប្រធានព្រឹទ្ធសភាសម្តេចគតិព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាសម្តេចមហារដ្ឋសភាធិការធិបតីខុនសូដារីប្រធានរដ្ឋសភាសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីកម្ពុជាព្រមទាំងសមាជិកសមាជិកាព្រឹទ្ធសភារដ្ឋសភាសមាជិកសមាជិការាជរដ្ឋាភិបាលឥស្សរជននយោបាយជាន់ខ្ពស់ជាច្រើនរូបទៀតពិធីបូជាសពត្រូវបានប្រព្រឹត្តទៅបវេណីព្រះពុទ្ធសាសនាដោយសម្តេចព្រះនាយកស្ដេចទីសម្តេចព្រះសង្ឃនាយករងសម្តេចព្រះសង្ឃ94អង្គស្វាតឈីព្រះសត្តបករណាពិធមបន្ទាប់មកពីដង្ហែប្រតិសិនសព3ជុំមេរុជាឧត្តរពតដល់ញាតិនៃសពបន្ទាប់ពីនោះមានការអញ្ជើញគោរពវិញ្ញាណក្ខន្ធសពជាកិច្ចមជ្ឈមរណៈពីសំណាក់ភ្ញៀវកិត្តិយសជាតិនិងអន្តរជាតិដែលបានអញ្ជើញចូលរួមក្នុងពិធីនិងការបូជាផ្កាខ្លឹមចន្ទក្រោយពេលគោរពវិញ្ញាណក្ខន្ធពីសំណាក់ភ្ញៀវកិត្តិយសហើយនោះអគ្គញាធម្មាមង្គលមុនីថៃវ៉ាគុងសំអល់និងកុលបុត្រកុលធីតាអញ្ជើញសំភ្លឹងពីសម្តេចព្រះសង្ឃនាយកស្ដីទីសម្តេចព្រះសង្ឃនាយករងរួចនាំភ្លឹងនោះជូនសម្តេចតេជោហ៊ុនសែនប្រមុខរដ្ឋស្ដីទីសម្តេចតេជោក៏បានផ្ដល់កិត្តិយសដល់ខ្ពង់ខ្ពស់ជូនភ្លឹងបូជាសពប្រកបដោយក្តីវិយោគក្រៀមក្រំស្ដាយស្រណោះអាឡោះអាឡៃជាពុនពេជ្រចំពោះការឃ្លាតឆ្ងាយលែងវិលត្រឡប់របស់សហការីដ៏ចំណានក្នុងកិច្ចការបម្រើជាតិអស់ជាច្រើនទសវត្សរ៍សម្តេចជវាវៀងវវៀងជ័យអធិបតីស្រង្គាគង់សំអល់អបនិយរដ្ឋមន្ត្រីអតីតរដ្ឋមន្ត្រីក្រសួងព្រះបរមរាជវាំងបានទទួលមរណភាពនៅព្រឹកថ្ងៃច័ន្ទ14រោចខែស្រាប់ឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃទី2ខែកញ្ញាឆ្នាំ2024ពេលម៉ោង 8:35 នាទីក្នុងជន្មាយុ94ឆ្នាំដោយជរាពាធមរណភាពរបស់សម្តេចគង់សំអល់បាននាំមកនូវការសោកស្ដាយស្រណោះអាឡោះអាឡៃជាពុនពេជ្រពីសំណាក់ឋានៈដឹកនាំនិងមន្ត្រីរាជការគ្រប់ក្រសួងស្ថាប័នរបស់ជាតិសម្តេចជវាវៀងវវៀងជ័យអធិបតីស្រង្គាដែលជាស្វាមីឪពុកជីតាជីតាទួតនិងជាគ្រូបាទជាគំរូដ៏ប្រសើរមួយរូបប្រកបដោយព្រំវិហិធរសង្កហធរសេចក្តីស្មោះសរនិងអតិជាស្រ័យខ្ពស់ចំពោះក្រុមគ្រួសារដែលកន្លងមកសម្តេចតែងតែយកអស់កម្លាំងកាយចិត្ត
ប្រាជ្ញាស្មារតីខិតខំចិញ្ចឹមបីបាច់ថែរក្សានិងអប្រមទូមានព្រានប្រដៅបុត្រីធីតានិងចៅចៅរហូតបានក្លាយជាបញ្ញវន្តនិងជាធនធានមនុស្សដ៏ល្អមានតម្លៃសម្រាប់សង្គមជាតិថ្នាក់ដឹកនាំជាតិនិងមន្ត្រីរាជការបានចាត់ទុកមរណភាពសម្ដេចជវាវាំងជាការបាត់បង់នៃឥស្សរជននិងថ្នាក់ដឹកនាំគំរូដ៏ឆ្នាំមួយរូបប្រកបដោយបញ្ញាញាណឆន្ទៈមនសិការជាតិគតិបណ្ឌិតនិងបទពិសោធន៍ខ្ពស់ដែលក្នុងមួយជីវិតសម្ដេចសម្ដេចបានតស៊ូពុះពារគ្រប់ឧបសគ្គដើម្បីជាតិនិងប្រជាជនពិសេសក្នុងការបម្រើជាតិសាសនាព្រះមហាក្សត្រក្នុងគ្រប់កាលៈទេសៈជាពិសេសដង្ហែតាមអង្គព្រះមហាក្សត្រនិងលោកម៉ែជាអម្ចាស់ជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតទទួលបានជោគជ័យជាច្រើនលើកិច្ចការជាតិនិងអន្តរជាតិដើម្បីជាប្រយោជន៍ដ៏ឧត្តមឧត្តមសម្រាប់ជាតិមាតុភូមិនិងប្រជាជនរហូតមកព្រមទាំងបានចូលរួមចំណែកដ៏ធំធេងនិងយ៉ាងសកម្មក្នុងកិច្ចការមនុស្សធម៌តាមរយៈការបំពេញបេសកកម្មដ៏ឧត្តមឧត្តមជាមួយសមាគមកាកបាទក្រហមកម្ពុជា